យើងទៅណា ពត កំពតណា កំពត កំពត okay ទៅតែឯង ជួបគ្នានៅកំពតជួបផ្លែសួស្តីអ្នកនរគ្នានៅក្នុងវីដេអូនេះដែរគឺយើងកំពុងធ្វើដំណើរទៅខេត្តកំពតហើយទៅពីមស្នេហ៍ resort ហើយវាជាលើកដំបូងរបស់ខ្ញុំដែលខ្ញុំស្គាល់ខេត្តកំពតនៅពេលទៅលើកទី1អត់បានសួរគេឯងទេគឺគិតថាខេត្តកំពតហ្នឹងមានសមុទ្រមានតែទៅហ្នឹងគឺដាក់ខោអាវសម្រាប់ទៅលេងសមុទ្របណ្ដោយតែមិនអីទេទោះបីជាអត់មានសមុទ្រក៏បានស្គាល់ទឹកដីខេត្តកំពតដែរហើយពេលពួកយើងទៅហ្នឹងគឺយើងទៅលក្ខណៈក្រុមការងារយើងទៅប្រជុំផងចាឥឡូវនេះគឺយើងបានមកដល់កន្លែងទូកដែលផ្លូវឆ្លងពីខាង resort ហើយ ចាឥឡូវនេះយើងបានមកដល់ resort ហើយហើយយើងកំពុងរៀបចំ check in ចឹងណាទៅពេល check in ហើយយើងទៅរកបន្ទប់របស់យើងរៀងៗខ្លួនចាឥឡូវយើងកំពុងដើរទៅបន្ទប់ដែលយើងត្រូវគេងប៉ុន្តែបន្ទប់ដែលត្រូវគេងហ្នឹងគឺយើងដាច់ដោយឡែកពីអ្នកដទៃចឹងណាហើយក៏យើងមានគ្នាមួយក្រុមការងារដែរ យកទៅណា យកទៅដាក់ក្នុងកម្មវិធីយេ okay ឥឡូវយើងកំពុងយកផ្លែឈើ Good morning ពេលព្រឹកព្រលឹម okay អ្នកនរថ្ងៃនេះជាថ្ងៃចុងក្រោយដែលពួកខ្ញុំមកកំពតហើយយើងនឹងទៅភ្នំពេញវិញពេលថ្ងៃចាដល់ពេលហ្នឹងគឺកំពុងស្ដាប់ក្រុមការងារគាត់ជជែកចឹងហើយភាសាយើងមានភាសាក្រុមមកបន្ទាប់ពីយើងបានជជែកមួយក្រុមការងារហើយអស់ហើយយើងធ្វើផែនការមួយគ្នាអស់ហើយយើងក៏រៀបចំញ៉ាំបាយថ្ងៃត្រង់ និយាយថានៅពេលញ៉ាំបាយនិយាយពេលរីកមករីកដែរចាបន្ទាប់ពីញ៉ាំបាយហើយយើងក៏រៀបចំធ្វើដំណើរត្រឡប់ទៅភ្នំពេញវិញប៉ុន្តែមុនទៅភ្នំពេញហ្នឹងក៏យើងឈៀងចូលទៅទីរួមខេត្តកំពតដែរហើយអ្វីដែលពិសេសហ្នឹងគឺយើងទៅសាក់ការ៉េមម្រេចប្រហែលជាអ្នកនៅនឹងគេស្គាល់ហើយ okay អ្នកនរគ្នានេះជាការ៉េមម្រេចអ្នកមកកំពតផែនធ្លាប់លើអញ្ចឹងឥឡូវបានសាកឯងប៉ុន្តែរសជាតិគឺម្រេចពិតមក យូគេសប្បាយគេញ៉ាំម្រេចឯងម្រេចចូលខ្លួនគេសប្បាយ។